ទូបងដល់នេះគឺឃៀលហ្មងឃៀលទាំងអស់សម្រាប់ខ្ញុំនឹងຕົកមួយអូខេសួស្ដីណាមីអូខេពួកខ្ញុំអ្នកបាក់អ៊ីនត្រូអូខេសួស្ដីលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃហ្នឹងគឺយើងសប្បាយរីករាយខ្លាំងមែនតើបាទជួបជុំគ្នាគ្នាយក5នាក់គឺកម្រមែនតើសម្លឹងតែមើលរូបភាពចាស់ចាស់របស់សមាជិកយើងទាំងអស់គ្នាចង់ដឹងថាតើនរណាគេបាច់ស្លុយខ្លាំងនេះហើយតោះខ្ញុំនឹងបាញ់អ្នកទាំងអស់គ្នាជាងគេនិយាយទៅខ្ញុំចាប់បាញ់ពីណាជាងគេហ្មងខ្ញុំមិនចាំបាញ់បងតែនេះជាងគេដែរព្រោះមើលតែមកគាត់ចែអូអូអេតាមមកការិឡានិយាយទៅខ្ញុំតាក់ក្មេងមិនធំធំណាស់ធំដែរយ៉ាងហើយឆោងៀកមកវាវិញដែរអឺមកអូស្អាតមែនអឺមកអូស្អាតមែនអូយអាកាយទៅដល់នេះស៊ីមានតែយេយេយេជូតជូតមហាឡើងជូតអូខ្ជូតខ្ជូតហ្នឹងហើយកាក់ហ្នឹងអីយើមកគាត់ចង់ដាក់វាធំចង់ធំមិនគេថាស្អាតតែយើងអត់ដូរមកយេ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 ចូលចូលចូលហុកហុកពីមុនជូកកាឆាលេខខអត់ទេខយកកាឆាចេញស្អីមកវិញខ្ញុំសោយកអ៊ីហុកផ្ទះខ្ញុំឯងកបាយនេះ filter ទៅវិញ Snapchat Snapchat អូអូអូអាថាទៅទៅមុខស្រីហ្នឹងមែននិយាយថាមុខខ្ញុំស្អាតជាងមីណាដែរក្នុងហ្នឹងអរេនិយាយមែនខ្ញុំខ្ញុំបាញ់វិញថាថាអរេគេដល់បាញ់បាញ់ក្នុងដែរយក3ដងនេះតាមនិចមួយណាអានេះដែរឃើញអាអីគេអាមេមវីដេអូអូបាយនេះ brand client brand brand ហូបនឹងប្រហែលជា5ឆ្នាំមុនអូដូចអរិសានមែនពេខ្ញុំទៅលេងអ៊ីនធឺណិតអីចឹងមែនធំមើលគេលេងនេះគេកំផាញ់ហ្នឹងតែមិនដូចឆ្លាមអញ្ចឹងហ្មងហូបនេះគេរបៀបកេររបៀបមេកាម៉ៃលីមិនហូចំចំមិនយ៉ាងណាសម័យមុនគេយកមកសក់មកណែណែអរិយអរិយខ្ញុំសម័យពេលហ្នឹងខ្ញុំតែលួចមើលគេលេងហ្គេមដងអឺនមកចុះអូមកតារាអីអាមកថាខ្ញុំថាស្រីយកមកវាស្ពានអរិយមុខនេះអរិយនិយាយមែនថាតាំងមកខ្ញុំនៅក្មេងម្ដងថ្ងៃហ្នឹងគេថាមកខ្ញុំដូចស្រីគ្រប់គ្នាណាគឺនិយាយចឹងដែរអញ្ចឹងម៉ៃនេះមិនជួយមានរកថាប្រោតអស់ខ្លួនឯងដល់អូនេះពេលប្រឡងចាំពេលឆ្នាំឡងគេតែខ្លួនគេគេមាន character ផ្សេងៗគ្នាអូយដាក់លឹកដាក់ឡើងឬពីរផ្សេងគ្នាហ្មងម៉េចចង់ថាម៉េចពីរផ្សេងគ្នាអឺតែមានតម្លៃទីមែនមានតែ4 5ហ្មងហ្នឹងអូដល់14នាក់មីណានៅផ្ទះចូលចិត្តញ៉ាំសាច់មាន់មែនចាខ្ញុំហ្នឹងទៅកូរ៉េខ្ញុំញ៉ាំតែសាច់មាន់ឯងគេមានមកហូបកូរ៉េច្រើនណាស់តែខ្ញុំសុំតែ chicken ឯងហ្នឹងអត់តែខ្ញុំចូលចិត្តញ៉ាំមាន់ឯងតែខ្ញុំញ៉ាំប្រហូរហ្នឹងមាន់ចង់សួរសៀថាចេះថាជិតញ៉ាំមាន់ឬក៏ជិតអ្នកញ៉ាំមកអ្នកញ៉ាំមាន់ធម្មតាមើលតែយើងស្រឡាញ់អូយ៉ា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 បាក់បូតសោះគឺឡើងស្អាតមានឡើងស្អាត They ask you how you are you just have to say that you're fine when you're not really fine but you just can't get into it because they would never understand ក្រុមដាហាលីគ្វីនដាហាលីគ្វីនមកឲ្យ50អង្សាអូ
but not bad តែឡើយខ្ញុំឆ្ងល់ហើយគេអានេះគេនេះគេគេភាសាកូរ៉េគេធ្វើអាហ្នឹងណាថាអូបងខ្ញុំអសេយោអកំសាមីអសរះហេយោបងខ្ញុំឃើញពូថៃមួយខ្មែរឥឡូវគេធ្វើចាហើយដល់ពេលហើយគេដាក់ចឹងគេលើដាក់អេមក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 មីណាស្អាតស្រាប់ខ្ញុំខ្ញុំមីណាស្អាតស្រាប់មែនណានិយាយមែនអូកណ្ដឹងស្គមដែរអូកណ្ដឹងស្គមពេលហ្នឹង make up បងអូនអូឡើយថ្លង់មែនតា They ask you how you are you just have to say that you're fine when you're not really fine but you just can't get into it because they would never understand ដៃពីបងឡើងទូតឥឡូវដៃឡើងធំអ្នកទាំងអស់គ្នាគេញ៉ាំពោះបណ្ដាទីបងប៉ះដៃបងស្អីគេចឹងហ៎អត់ល្អចឹងតែចេះរបៀបដូចរបៀបអីគេអីគេបែកពីបងអូនចេះ make up គេអត់ make up ទេគេកូនក្មេងហ្មងស្អាតស្លាប់កាក់ហ្មងនេះស្លាប់អីរូបនេះតែឃើញមកគាត់ហ្នឹងហ្មងវាមិនដែរចង់តែក្រុមការងារខូចហ្មងហ្មងមីណាស្អាតទាំងអស់នេះអានហ្វៀតអានហ្វៀតតែម្ដងអត់មានហ្មងឲ្យបាច់ហ្មងចូលខ្ញុំសួរហ្មងឲ្យមានជក់អត់អត់ហ្មងតែសំខាន់មុខហ្នឹងឲ្យមានកែរូបអីហ៎និយាយទៅរូបហ្នឹងណាការហ្នឹងស្វត់និយាយទៅបើថាពីមុនឥឡូវស្វត់ដល់ពីមុនស្វត់ជាងនឹងទៀតគាត់នឹងថារូបភាពហ្នឹងចឹងអ្នកនរគ្នាកាន់កាមេរ៉ាមួយពេលខ្ញុំរមលើឆាកគាត់ដូចកូនកណ្ដុរគាត់ជុំពីឆាកយេហ្នឹងហើយចាំថតទៀតឲ្យរូបខ្ញុំក៏អត់ខ្វះដែរគេថាគេថាគេទូឯងគេថាគេទូឯងបានមិនលេងដេញថតអូនិយាយទៅចែកកាមក៏ចាំថតមីណាដែរតែបើថតមីណាទីកាត់លុយម៉ានឆ្នាំអី15អឺ2015តែ4ឆ្នាំឆ្នាំអីតោះមួយទៀតអត់ដូចលោកលុតលាស់ខ្លះដែរតែមើលឃើញអូយខ្មែងគេនិយាយតែព្យាយាមសំដែងគេមកគេសំដែងអញ្ចឹងខ្ញុំបកស្រាយអ្នកទាំងអស់គ្នាគិតថាខ្ញុំសំដែងប៉ុន្តែខុសហើយគឺខ្ញុំធ្វើការយប់អញ្ចឹងខ្ញុំដេកនៅក្នុងថ្នាក់រងថ្ងៃខ្ញុំនិយាយមែនអូខ្ញុំនិយាយមែនខ្ញុំដេកក្នុងថ្នាក់រងថ្ងៃជីវិតតស៊ូខ្លាំងណាស់ទៅលេងធ្វើការតាំងអាយុបានអូ shit ខ្ញុំធ្វើការតាំងពី2016ហើយខ្ញុំធ្វើ photographer តែហ្នឹងហើយជីវិតល្អជីវិតល្អតែគឺថាខ្ញុំបំលែងខ្លួនពី photographer មកកាមេរ៉ាមុនពេកហ្នឹងហើយសតែហើយពេលហ្នឹងខ្ញុំដេកក្នុងថ្នាក់រងថ្ងៃហ្មងនិយាយទៅគឺថា friend ខ្ញុំជួយចិត្តថតរូបពេញខ្ញុំដេកហើយចំហមកក៏មានដែរតែខ្ញុំអត់ថតចឹងចេះចប់ទី12ដែរម្លេះអឺមែនតើខ្ញុំអត់យល់អូអរគុណណាស់គ្រូខ្ញុំមែនតើចេះខ្ញុំស្លាញ់ខ្ញុំតែលេងទៅមកចែអារ៉ាសមអារ៉ាសមមកសមមកទៅខ្ញុំស្លប់មិនក៏មកគិតបែរនេះបាយដាក់ម៉ាត់មកបាយដាក់ម៉ាត់ហ្នឹងអាំសាអូខ្ញុំជេមានដងកម្មវិធីខាងដែរខ្ញុំទឹកសំបែកលេងនឹងគីតាយទៅមានមកចប់ខ្ញុំមកចប់ខ្ញុំមកឆ្ងល់ថាហេតុអីបានក្មេងបន្លែងមានសង្សារច្រើនចៃយ៉ាងអត់យកអីតែយាយសង្ខាច្រើននេះអូយអូយរៀងនេះក៏បានដែរកាត់តកាត់តពីឥឡូវសុំសុំហូបនឹងកាត់តពីមីណាចាំមិនលេងចាំហើយតោះមីណាហើយហើយលឹកវិញហើយលឹកវិញមកហើយលឹកវិញយ៉ាងអូយយយយយយោខ្ញុំយកដាក់ចឹងហើយដល់ពេលបាក់ចឹងរបៀបនេះចេះអូយចំឡៃចំឡៃចំឡៃត
ប៉ុន្តែបងគេថតគេលួចថតអឺហ្នឹងហើយពេលហ្នឹងគាត់ថតគាត់ថតខ្ញុំមកដល់ពេលទៅខ្ញុំលៀនតាចាំទៅខ្ញុំលៀនណានិយាយទៅហុកបងម្លេងអត់ឲ្យច្រឡំគេមកគាត់ពីខ្មែរយកដល់ឲ្យច្រឡំហ្មងខ្ញុំឃើញណាហុកចាស់ចាំឃើញចាំខោខ្វាពីកញ្ញោអឺបងឃើញរូបនេះបងខ្ញុំមកហើយមកបាយបិទណាចង់ចឹងណានេះថាបាយរបស់បាយបិទបាយជួមែននិយាយទៅនិយាយទៅអត់ទេបើគិតទៅសល់តែបាទហើយជាមួយថ្ងៃទៀតត្រូវដាក់បិណ្ឌហ្នឹងបាទជុំហ្មងបាយជុំហ្នឹងឆ្នាំហ្នឹងចូលចូលអូគេដែរទៅបោះបាយបិណ្ឌអត់អត់ដែរខ្ញុំដែរដែរនេះនេះ complete comment ខាងក្រុមហ្នឹងណាធ្លាប់ទៅបោះបាយបិណ្ឌអត់និយាយទៅណាគេដែរអត់បានទៅវត្តអត់បានទៅអីចឹងចង់នៅទីអាប់សុកឯងមើល check out app ថ្មីរបស់សែថាត់យេយេយេ app ជុំបិណ្ឌយេយេយេមកជុំ app ហ្នឹងពីអីដែរ app ហ្នឹងណៃអាប់ហ្នឹងឈ្មោះថាសែខាត់ជុំបិនហើយពីអីគេនិយាយទៅមានហ្គេមមានអីលេងនៅក្នុងហ្នឹងមានជារង្វាន់ទៀតណាផ្សេងចឹងគេយើងអាចចូលរួមបានលេងសប្បាយអស់រីមកនិយាយទៅអមាច់តែជុំមកសែខាត់ក៏លេងបានដែរហ្នឹងហើយគេទៅគឺលេងបានគ្រប់គ្នាតែម្ដងនិយាយទៅគឺអាចអាងទេចឹងលេង download គឺនៅហ្នឹងហើយចឹងអ្នកខ្ញុំអាចទៅ check out បាននៅលើហើយនៅខាងក្រោមអូខេអូហូមិនមកពីណាណាគេហ្នឹងហូហ្នឹងមកពីណាមែនខ្ញុំថាក្មេងជំនាន់គាត់មានអ្នកនេះស្គាល់ស្គាល់គាត់អូស្អីគេសុំកណិកាយេសអូ my god ខ្ញុំល្បីដំបងខ្ញុំល្បីដំបងអរគុណគាត់ហ្នឹងគាត់ស្អាតតាំងពីដើមហ្នឹងកាលនោះពួកខ្ញុំសំដែងហ្គីតាជុំគ្នាហើយគាត់អ្នកច្រៀងហើយដល់ពេលទៅពួកខ្ញុំពេលហ្នឹងគាត់ថតវីដេអូមួយអ្នកកាលនោះគេល្បីវីដេអូថតសុំមុខចែអ្នកទាំងអស់គ្នាអេអូចេញមកចឹងរហូតអូទៅទៅទៅអមបាញ់មិញថាខ្ញុំប្រែតចាំមើលខ្ញុំសងសឹកវិញនិយាយលេមិនលេដល់រហូតនិយាយមែនអតាំងខ្ញុំថតមកណា4អ្នកគាត់ចង់ប្រាប់តែចេះមនុស្សល្អស្អាតទៅគ្រប់មុខហ្មងអត់ដៃសាគំបានហើយហូបពេលហើយហូបពេលហើយសាននមកមកមានទីមែនមានគ្រឿងទីមែនអត់មានគ្រឿងទីអើចំនួនមានហ្នឹងចំនួនមានចាំទៅហូបខាន់អានេះអូអានេះបីឲ្យហូបមែនបងបងមកកាប់ប្រាំឲ្យហូបមែនចំនួនកាជឿទៅហូបមែនអូយេសាក់ទៅសាក់នេះឈន់បានទេអរិមុខគាត់ហ្នឹងមែនតើមុខគាត់នៅតែខ្ជូរអញ្ចឹងចង់និយាយថាអត់មានអីណាស់ណែតែនៅតែខ្ជូរអញ្ចឹងទោះនៅពីមុនអញ្ចឹងនៅតែស្អាតហ្នឹងហើយបាញ់មុខតែនេះមែនតើវាក់វាក់ហើយមែនយកអូកាំស្រីអូអូយសុំសួរមើលណាគាត់អូអូអូអីអីអូអូកៀងកៀងមកខៃអូសរសើរចេញពីចិត្តសរសើរចេញពីចិត្តនិយាយថាស្អាតជាងឥឡូវដាច់ហ្មងទេមែនយេយេទីមានទេមកឥឡូវក៏ស្អាតហ្នឹងឥឡូវក៏ស្អាតជួយយកទៅស្អាតមែនណាគេទៅស្អាតបងតែខ្ញុំទៅស្អាតជាងពីចិត្តអូយឥឡូវណែយេរំផុតមកឥឡូវសុំសុំមួយសុំអារម្មណ៍ផុតខ្ញុំបាក់ខ្លួនចូលដូចឯគេហុកហ្នឹងគេជួយអាចអត់ទេពេលទៅធ្វើរកកាហ្វេគេឲ្យយើងធ្វើបើចឹងយើងចេះអញ្ចឹងយេកាន់ទៅថតកាន់នោះគេល្បីថតអោតដងយេអោតអោតយេគេអត់គេអត់ឆៃថតរូបគេហៅអោតដងអោតអោតយេតាប់ទៅអូអូនៅហូមរូបពេញមែននេះនេះនេះអូ my god ទៅ still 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 មកស្អាតតើមានអីអខៃហងនឹងយេមែនអូអរេឡូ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 មកមកមកលេងមកលេងមកលេងងើយមើលឡើយមើលឡើយមើលឡើយឡើយឡើយអូអូមិនបាត់មកអូកន្លងកន្លងអូអូ
យើងធ្វើតាមគេនិយាយមែនកាប់ពេល photographer ឲ្យធ្វើឲ្យយើងធ្វើទៅចាឥឡូវនៅធ្វើតាមគេទេបាទធ្វើតាមគេអូបងមិនមកយកកម្ដៅបានអស់សែអឺហុកនឹងឲ្យ80អស់សែសុំបានអស់ទៅណាអូពីមុនពីមុនណាមើលជាមកដូចតារាម្ដាយអូតារាម្ដាយហ៎បងរនីកាប់ទៅបងរនីបងរនីទទួលយកបានអញ្ចឹងតែអ្នកដែលនៅក្នុងរូបនឹងដែរ kill on អូដូចនេះអា style ហ្នឹងចាអូអាអូយ៉ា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 មកយកយកបាយរូបនឹងចូលគ្នាយកបាយរូបនឹងចូលគ្នាខ្ញុំមិនទី1រូបមីណែអូពីអូទៅបាយមកពីមុនណាតែមកប៉ះមេដៃមុខលើអូមេតាចង់ថាម៉ៃថត់លើឡើងពីមុនឡើងអូនេះខយៗទៀតហើយនេះខយៗទៀតហើយងត់ទៀតអមសំខាន់ទៀតអូន dear bong ថាចុះបៃតែនេះមានដូចកបៃអខាំង kill all kill all triple kill ឆ្នាំមានសត្រូវអូគេកូនគេប៉ុណ្ណោះ style តាំងពីចុះឥឡូវបាយដែរថតរូបចឹងហ៎បងអត់ហ្នឹងអត់ទេបងឥឡូវបាយថតរូប style ពីមុនមកវិញមកអត់ទេអត់ទេតែអូនមិនថ្ងៃណា challenge ហ្នឹងតា challenge តាពីមុនហ្មងទាំងក្អែទាំងដៃថតអូយ៉ាងនេះអូអូចៃអូលបីតែពីក្មេងហ៎ឈ្មោះរ៉ានីកូកូរ៉ានីកូកូធ្វើស៊ីយោមកចូលបានរ៉ានីដែរណាហើយរ៉ានីកូកូអូចាប់អូអូហើយណែនេះមិនលេងໃຫយទេមកហងហ្នឹងយើងមិនលេងអ៊ីនធឺណិតទេហ្នឹងហើយយេខ្ញុំចាប់លេង Hi-Fi ឲ្យពូម៉ាក់ខ្ញុំអ្នកដាក់ឈ្មោះខ្ញុំទេដាក់ឈ្មោះដែរតែអរលោហាតរ៉ានីកូកូគេហ្នឹងគេមាន team family គេអូរ៉ានីកូកូលោយតាហើយតោះអូរ៉ានអ្នកមីស្ទ័ររ៉ានីកូកូនោះហើយអ្នកថតយូគីកូកូអូចឹងគាត់កូកូណាស់ពីមុនកូអូយអូយអូយមែនណានេះឡូខប់ឡូខប់អូយនេះផ្លៃខ្លាំងណាស់ឡើងយូនិកមកឆ្នាំណាមកប្រហែលជាឆ្នាំមុននេះចាំបានលេថាបើឲ្យលៀបលេថាគាត់អត់តែគេខែនឹងដាក់អូអរគេឡាយឌីតអ៊ីនហែននេះថាអញ្ចឹងហ៎ filter ឯងអត់ទេមកដូចក្នុងផាប់ជីដាក់តួអង្គក្នុងផាប់ជីអាមួយណៅអាវខាងនេះបេតាដូចយ៉ាឃើញគេយកតែនេះថតឯគេអញ្ចឹងហ៎តាមប៉ះតែកន្លែងហ្នឹង director គេតម្រូវបងខ្មៅចង់បងទៅសមុទ្រ5ថ្ងៃ3ថ្ងៃ3ជប់បានសម្រាប់ហ្នឹងតាមអូខេ That's all from Mr. Rennie Coco ឈប់សុំសម្រួលហើយចាំដៃមួយស្គាល់នេះយូរណាអឺខនច្រើនមកសុស្ដីសុស្ដីមករ៉ានីស្វាយមកយីគេមែនបងរ៉ានីកូកូតែតែបាញ់ខ្ញុំឯងចាំចិត្តខ្ញុំថ្ងៃហ្នឹងបាញ់ជិះខ្លាំងខ្លាខ្ញុំជិះកម្លាំងចិត្តណាខ្ញុំខំទប់បាញ់គេចាំនិយាយថាចេះថាយើងស្គាល់គ្នាយូរហើយចឹងយើងគួរបាញ់គ្នាអត់ថាយើងស្គាល់ចិត្តស្គាល់ខ្លាំងគ្នាហ្នឹងហើយយេអេវីណាអេវីណា
មីណាខាស្គាល់ចិត្តស្គាល់ខ្លាំងនឹងស៊ីអើយស្គាល់បែដងណៃស្គាល់បែដងណៃអាហ្នឹងមិនមីណាណាបែដងវ៉ាន់អីយ៉ាឡងយ៉ាវ៉ាន់វ៉ាន់3អូខេតោះ3 2 1ជួបមកជួបមកមកពីទីកាយអាអូណែញ៉ោអាហ្នឹងអាហ្នឹងដល់ចេះតឹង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 គេទៅស៊ីអូថតនេះខាវ៉ៃអ៊ីខាវ៉ៃខាវ៉ៃណែគីយ៉ូមីគីយ៉ូមីគីយ៉ូមីយ៉ាអញ្ចឹងមកអូមានអូឡងឡងគីយ៉ូមីថតថតថតមែនពីបាត់អូយអូយជំនន់កាបិតជំនន់កាបិតយ៉ាអូស្មាច់ទៅហើយនិយាយមែនខ្ញុំនិយាយមែនកាលនោះតែញតែអាពួកខ្ញុំហ៊ានមួយមកភ័ក្រខ្ញុំឲ្យប្រពន្ធនឹងវាគាត់ថាមានតែញកាល20រៀលមកបោកខ្ញុំថាអាកាសសេនបិតអានោះ20រៀលហ្នឹងឯងត្រាញ់សក់ហ្នឹងហ្មងអត់ឲ្យស្អាតស្អាតសក់ដូចប្រងនោះចាំឲ្យគេមិនគេមិនឈ្មោះប្រូណូសៀកអអូគេដងប្រូណូគេប្រូណូប្រូណូមកប្រូណូតែគេដាក់ប្រូណូបងដាក់ប្រូណូវិញអញ្ចឹងមកជន់គេអូគេដងកាគេដងកា36កាមេរ៉ា36ស្រីប្របេមាត់36កាខ្ញុំនិយាយចេញពីចិត្តបងអញ្ចឹងឯងចេះតាំងពីក្មេងស្រូមកមើលសក់តាំងពីក្មេងខ្ញុំអត់ដែរទៅធ្វើទៅឡែងគេបោកសក់ទៅធ្វើទៅឡែងគេចិត្តអញ្ចឹងណាចេះអាឡើងឡើងទៅឡែងគេតែគាត់ទី1ជីវិតទៅនឹងចាប់សក់អូគាត់ថាមកងាប់ទៀតនេះអត់ទេនេះសោតិកាសោតិកាក៏បោកខាថតផងទៀតត្រូវអត់ហើយអត់ឡើងត្រូវអត់គាត់ចាក់សក់ជាប់នេះយ៉ាយ៉ាសក់ដែរគាត់វិញមកកែមទៅមែនកែមវិញលើកមកជប់លើកនឹងហតហុកនឹងហតបានអង្សាហុកនឹងខ្ញុំឲ្យ90អង្សាម៉ែមើលសាច់ដុំហ៎តែសំណាន់ background មានលីអូមែនអូខេតិចសូមតិចសូមតិចគេអង្ចឹងមកលីអូអានេះអត់មែនអើអើខោឯងអូយោគាត់ធ្វើចាអរេលើកលើកនឹងលើកនឹងលើកគាត់លើកទៅពីក្មេងតែងខ្លួនណាហ្នឹងមានតែងណាបងបើនិយាយរំដល់គេតែងទៀតកាលពីសិក្សាហ្នឹងគឺចប់ហើយគឺដោយកូនក្មេងដើរហក់ស្រូតាមជូតអូអូលៀសសក់ទៀតអូសក់លៀសសក់ហើយអត់លៀសសក់អត់អរេបងធំណាស់ដល់កពូលព្រំហ្នឹងសក់អូយឆ្លប់មើលមើលបាយបាយប៉ិនបាយបាយប៉ិនរស់រូបមកជូតណាតែងខ្លួនបងអូមកតាពីមុនគេយឺតធ្វើអាសាក់ហ្នឹងមែនអត់ចង់ហួយបងសៀកពីក្មេងគាត់មុខដូចជនជាតិភាគតិចអូអាពេលហ្នឹងខ្ញុំចាំហើយខ្ញុំបាយបាក់ស្នេហាបាយបាក់ស្នេហាហើយដល់ពេលហើយគាត់ដឹងធ្វើឲ្យយកបាយមក stress វិញទៅដល់ចាក់ surprise ទៀតមែនតែងទេអាហ្នឹងអាយើងពាក់ហ្នឹងហើយសក់គឺចាប់លើមកអា surprise បាញ់ងោបាញ់គាត់ចាប់គេឲ្យវាស្គើហ៎ជួយបានអូជួយកាត់ stress អូអ្នកឡងទៅបាយបាក់ស្នេហាមកជួយមើលតាមរូបមកទៀតទៅដល់ពេញ surprise ដល់មកបាញ់សក់បាញ់មកសក់អត់ខូចសក់ហើយកាត់សក់ចោលហូតខ្លួនមានហោសង្ឃាថ្មីទៀតសង្ឃាណាអ្នកអឺ official ហ្មងឯង1 2អូឃើញអត់បាទ official ច្រើនវាដឹងតែគ្នាទេបងសៀលអាដឹងតែគ្នាទេដឹងឯងអត់អត់ official ហ្នឹងឆាតទៅគេអូខេគេអូខេគេដាក់ជុំមកគ្នាមកហ្នឹងអើចាំមកតាហ្នឹងតែគ្នាហ្នឹងតែអូបងអត់ដែរធ្វើបាបបែដងគេខ្ញុំបាទដែរធ្វើបាបបែដងគេដែរពីច្រើនគេធ្វើបាបបែដងខ្ញុំឯងអូចាំតែណាចេះតែអាគាត់ដូអាគាត់ហ្នឹងគេបរៀនណាហ្នឹងគេឲ្យចាប់ចឹងធ្វើថាដូចអ្នកចេះហ្នឹងហើយតែមិនចាប់ចេះអូយទៅស្ដាយត្រឡប់ហ្មងអត់បងមិនបានងាប់កម្ដៅហ្នឹងរយអង្សាហ្នឹងក្តៅក្តៅក្តៅអូចេញខោ
ឹងហ្នឹងខាវហ៎ស្របពីណាទៀតក្នុងពីអានេះតាមខ្ញុំចាំខ្ញុំទៅថតនៅក្រីរុំហ្នឹងឯងថតនៅក្រីរុំហើយអាហ្នឹងក៏មានថ្មគេខុងខុងក្រុមចង់និយាយថាថ្មណាលើចេះតែវាមានប្លុកខាងក្រុមចេះហ្នឹងឯងយើងអង្គុយដាក់កាមេរ៉ាពីក្រុមហ្នឹងចេញស្ទាយហ្នឹងមកអូយ៉ាឲ្យស្ទាយអីចេះទៀតអានេះខ្ញុំចាំនៅពេលដែលខ្ញុំ account YouTube channel ខ្ញុំហ្នឹងត្រូវបាន subscribe ពេលហ្នឹងឯងអឺចាំបោះដឹងដល់ពេលហើយស្អីឡើងគេឲ្យវិញអស់ដល់ងប់ហើយចាប់ប៉ែនហើយទៅថតរូបហ្នឹងអឺវាដូចកៀងអស់ហើយដូច stress ទៅអូអើយគេនិយាយតែអ្នកដែលចូលអ្នកដែលស្ទាក់ដែលចូលអឺថតអ្នកដែលទួលដល់នេះគឺឃីលហ្មងឃីលទាំងអស់ស្ដាប់ហ្នឹងຕົកមួយទៅថតរូបទៅទៅអូកៀងចៃអូខ្លាចមកដោយហេងទៀតអូ Jingle bell Jingle bellអត់ទេអូយតែស្ទីមានគ្រប់ស៊ីសិនអូយមានអារម្មណ៍ខ្ញុំធ្ងន់មកស៊ីសិនហ្មងអូខេមិនបាច់និយាយហ្មងនិយាយមែនចុះអាក្រុមការងារតាំងពីដើមមកគឺធ្វើបាបខ្ញុំហ្មងមកម៉ានហូបសៀកម៉ានហូបខ្ញុំអត់ដឹងហ្មងខ្ញុំសៀកសៀកដាក់ហូបឯងដាក់ហូបដាក់ហូបបងឯង20ហូបខ្ញុំ20ហូបមីណា14ហូបឯងតើមីណា4ហូបអូយទៅចាំនិយាយថានិយាយពេកគឺថារ៉េនីកូកូមីស្ទ័ររ៉េនីកូកូគឺកាក់ស្រីកាក់ស្រីខ្ញុំអស់ច្បងតែប៉ុណ្្នឹងចូលវិញ្ញាវិញអឺខ្ញុំអមសូតអត់មកសាប់ទៅ Thank you so much my mom so Thank you so much you Cambodia get my Tik tik yes okay okay និយាយតើនិយាយតើគេស្អាតគេនិយាយមិនក៏ស្រួលដែរនិយាយមែននិយាយមែនមានណាស្អាតតាំងពីក្មេងខ្ញុំនិយាយត្រង់ខ្ញុំនិយាយត្រង់ងាងតែនេះអាក្រក់ដូចញុំក៏ទៅខ្ញុំស្គាល់មីណាតាំងពី2016 2015 ហ៎4ឆ្នាំអូខេស្អាតបានបងដេវរ៉ាយកច្រឡំទៅនិយាយខ្ញុំខាច់និយាយតែដែរម្ដងខ្ញុំមិនចាំយកមានគេយកច្រឡំឯងយកចិត្តគេទៅអូខេ Yeah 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 yeahហ្នឹងហើយហ្នឹងហើយចូលគ្នាច្រើនត្រូវត្រូវត្រែកស្លាប់ចាត្រូវត្រូវដោះអាវដោះអីខ្ញុំចង់ដោះអាវដោះអីផ្លែអូយអូខេចឹងដូចខ្ញុំចឹងបើចំណាប្រាប់បងខ្ញុំគឺខ្ញុំនិយាយតាំងពីដើមហើយថាខ្ញុំហ៊ានទទួលស្គាល់ការប៉ັດខ្ញុំយកចិត្តអ្វីដែលខ្ញុំធ្វើពីមុនខ្ញុំសប្បាយចិត្តហើយខ្ញុំសប្បាយចិត្តដែលខ្ញុំវិវត្តខ្លួនឯងដល់ថ្ងៃហើយខ្ញុំចង់និយាយថាចេះថាអីមួយទាំងអស់គឺអ្នកនរអាគ្នាត្រូវតែហ៊ានទទួលស្គាល់ដេតការរបស់ខ្លួនឯងអូខេអូខេលឺណាបុនលេងសប្បាយចិត្តនៅអ្វីដែលបុនលេងមានអូយេហើយមួយទៀតការពីក្មេងក៏ខ្ញុំតែងខ្លួនក៏ខិតឥឡូវខ្ញុំក៏នៅតែងខ្លួនអត់ស្អាតបងរនីបងរនីនិយាយមែនណាអរគុណដល់បងរនីអរគុណដល់អ្នកដែលជួយជំរុញខ្ញុំឲ្យតែងខ្លួនណាហើយខ្ញុំយ៉ាខ្ញុំឆែកតែម្ដងទេឥឡូវបើនិយាយចំទៅគឺចង់ឲ្យអ្នកដែលមើលវីដេអូទាំងអស់ជា fan របស់ Play Yes គាត់ comment នៅខាងក្រោមវិញថាតើគេដែលគួរឲ្យមកនិយាយទៅមកក្រោយជាងគេឌៀងផ្នែកទៅទៀតរហូតអត់ទេឲ្យ comment នៅខាងក្រោមហ្នឹងថាតើគេដែលគួរឲ្យបាញ់ជាងគេសៀកឬក៏មេកំបាញ់ហ្មងនិយាយទៅទៅពីអ្នកបានហើយហើយចង់ចង់ឲ្យថាមួយទៀតអាapplication box cell card yeah មកជួយថា cell card ពេលជុំសេខាត់ជុំបិទដល់ទាំងអស់គ្នាហើយចង់តែថានៅក្នុងហ្នឹងគឺមាន machine dye គេស្អាតស្អាតមែនទេមានរូបតុក្កតាមានរូបប្រែមានរូបអីហ្នឹងហ្នឹងហើយហើយចង់ប្រាប់ថាចេះសុំតែ outro ក៏អត់រួចខ្លួននេះនិយាយថាសៀកវាបាញ់តាំងដើមចង់ប្រាប់ថានៅក្នុងហ្នឹងគឺមាន game ច្រើន download ទៅហើយនៅក្នុង game ហ្នឹងអ្នកទាំងអស់គ្នាស្រឡាញ់មួយណាខ្ញុំអ្នកឲ្យហ្នឹងហើយនិយាយតែនឹងពួកយើងនឹងមាន giveaway គ្រាន់តែអ្នកទាំងអស់គ្នា comment នៅខាងក្រោមនេះក្នុងឲ្យ share វីដេអូហ្នឹងទៅហើយនឹងឈ្នះ version ដែរហ្នឹងគឺរបៀបលក្ខណៈថាតុកតាសាសាចេះសាសាខ្ញុំជឿ download ឃើញរូបអីដូចមីណាអញ្ចឹងក្រោមរូបហ្នឹង
comment នៅខាងក្រោមនឹងក៏បានហ្នឹងហើយខ្ញុំឲ្យហើយចំពោះ link download គឺមាននៅខាងក្រោមហ្នឹងហើយនឹងអ្នកនរអាច download បានដោយសេរីបាទមកសប្បាយចឹងកុំភ្លេចណា link game ហ្នឹងអត់អស់លុយហើយឈ្នះរង្វាន់ពីកម្មវិធីដោយមែនតើអូខេតោះបងមេកំាំងអូខេឥឡូវគឺដល់ពេលចាំវិញមានអារម្មណ៍ថាហត់ខ្លាំងទឹកមាត់ហើយហើយតែខ្ញុំអត់និយាយខ្ញុំនៅខ្ញុំមានអារម្មណ៍ថាហត់ដែរយើងគឺយើងបញ្ចប់វីដេអូដំណឹងបាទ share comment ហើយ subscribe follow see first follow ពួកយើងផង yeah ហើយ complete ជួបគ្នានៅវីដេអូក្រោយទៀត Let's kill this bam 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 bam